26យើងមកគេដាក់ KY 活動作業前の KY 活動で確認する内容として適適切でないものはどれかចេះពាក្យ 適切 ទេ ទឹកទីចិត្តស៊ីអាហ្នឹងថា អាមិញណារត់ សាក អាមិញ សមហ្នឹងណា ស័កសម ដែលសមរម្យណា សម បាទ ដែលសម រម្យអត់ រម្យ ដល់ ដល់ពេល ដេ 適 ណៃ 適切でないហ្នឹងបានន័យថាម៉េច មិនសមរម្យ ដែលមិនសមរម្យ តែ ណា មិនសមរម្យ ចម្ មួយណា លើយដែលមិនសមរម្យណាក្នុងនាមជាអត្តន័យក្នុងការ ចម្លើយ ខ គឺ ក ចម្ និញ លើយខុស នៅក្នុងការ KY Casado យើងបានរៀនហើយ ខ្ញុំហៅ ចេះ ចម្លើយ ហើយ កា ខុសមក KY អាណៃ Casado ណៃយោនោះមិនចាំឯង នាយោអត្តន័យ អត់នៅ អត្តន័យ ការ អ ងារដែរ ត្តន័យខ្លឹមសារហើយតើមួយណានៅមុនពេលយើងចាប់ផ្ដើមការងារហ្នឹងយើងមើលសំណួរឲ្យច្បាស់ណាសំណួរនេះគឺតេគីសេតស៊ដេណៃម៉ូណូណារដងយើងរកតែចម្លើយត្រូវទេឥឡូវគេឲ្យយើង អានេះ រកឲ្យ យកអ ចម្លើយដែល ហើយ ខុស ចម្លើយចម្លើយ D ងាយ តាមតាណា ស្រួលយល់ចម្លើយ ចម្លើយ ដែល D មិន តាម សមរម្យណាហើយ ចម្លើយ ឥឡូវ D យើងមកមើល តាម A A គេឲ្យយើង Kiken Kasho ជាពាក្យ Kiken Kasho ទេ ទីកន្លែងគ្រោះថ្នាក់ កន្លែងគ្រោះថ្នាក់ណា Kasho Kasho ហ្នឹងស្មើកន្លែងគ្រោះថ្នាក់កន្លែង Kiken នេះគឺស្មើនឹងគ្រោះថ្នាក់ណា Kiken Kasho នេះគឺកន្លែងគ្រោះថ្នាក់ A កន្លែងគ្រោះថ្នាក់អាហ្នឹងគេឲ្យខដែលយើងត្រូវខកនិញណាហើយដល់ពាក្យ B សាក់យោតេយឺនចេះពាក្យសាក់យោតេយឺនទេ រៀបចំការងារហ្នឹងហ្នឹង ចេះពាក្យសាក់យោទេ ការងារ ចេះកា អតិ រងារ ជនហ្នឹង ចេះពាក្យតេ រៀបចំ យឺនតេយឺន ហ្នឹងរៀបចំហ្នឹង រៀនហើយហើយណា រៀនហើយ សាក់យោតេយឺនហ្នឹងគឺប្រែ ចាំ ថាលំដាប់លំដោយនៃការងារណាហើយ ចាំតែរៀនហើយតែបើអត់ចាំអត្ថន័យថាម៉េច ហើយឥឡូវជួបលើកទីប្រហែលមិនខ្វល់ទេព្រោះអីច្រើនសំណួរណាអញ្ចឹងជួបរហូតណាពាក្យជួបរហូតបកកែភ្លេចប៉ុណ្ណាមិនដាក់ឲ្យជួប តែ រហូត ខ្ញុំហឺចម្លើយ D ហ្មងណាផ្សេងចម្លើយ D មិនតន់ ចាំមើល ចេញណាណា D ហ៎ យក D ហ្មងបើចាំបើចាំមើល តា C ណា អាំងហ្សែនថៃសាកឹចេះពាក្យអាំងហ្សែនថៃសាកឹទេ ថៃសកឹ ដំណោះស្រាយសុវត្ថិភាព ដំណោះស្រាយសុវត្ថិភាពណាហើយយើងមកមើល D អីស គេដាក់ Kinono Telebi Bangumi អឺ បោះទទួលមកមិញ ច្បាស់ក ប៉ុស្តិ៍ ន្លែក ទូទួមសមមិញអាហ្នឹងអត្តន័យដែរដែល ស័កសម តិគីសេស៊ឺដេណៃម៉ូណូនេះហើយ ដេណៃម៉ូណូ អញ្ចឹង ដែលមិន ចម្លើយ ស័ក្តិសម របស់វាគឺគឺ D ណា D គឺជាចម្លើយដែលអត់ស័ក្តិសមទេ ដែលអត់សមរម្យទេណាអញ្ចឹងនៅអាសាគយោម៉ែណូ KY Casado ហ្នឹងគឺយើងត្រូវតែខកនិញអា3ចំណុចនេះមាន Kiken Kasho សាគយោតេយឺនអាំងហ្សែនថៃសាកឹណាទី1គឺកន្លែងដែលគ្រោះថ្នាក់វាមានហើយវាមានអាលំដាប់លំដោយនៃការងារវាមានអាដំណោះស្រាយសុវត្ថិភាពអីអាហ្នឹងគឺជារឿងដែលយើងត្រូវតែខកនិញនៅពេលដែលយើងធ្វើការ KY មុនពេលចាប់ផ្ដើមការងារហ្នឹងដល់ពេលអាពាក់ព័ន្ធប៉ុស្តិ៍ទូទួមសមមិញហ្នឹងយើងកំបាច់ខកនិញទេដល់មិញពយទៅណាអញ្ចឹងគេថា KY Casado ហ្នឹងត្រូវតែពិភាក្សាអំពី Kiken Kasho ណាកន្លែងគ្រោះថ្នាក់សាយោតេយឺនណាលំដាប់លំដោយនៃការងារអាំងហ្សែនថៃសាកឹណាហើយគឺដំណោះស្រាយសុវត្ថិភាពអញ្ចឹងចំណុចដែលយើងត្រូវបដោតហ្នឹង KY ហ្នឹងស្មើនឹង ជីខាសដូ អេ Kiken Yoshi Kasado